there. Subscribe to my channel. And also press បាទអញ្ញាតគបិសុប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH អភិសាញុទ្ធិបាទសំលេចនៅអត្ថបទដកស្រង់ខ្លីមួយមានចំណងជើងថាក្រោយបិទបញ្ចប់ប្រតិបត្តិការរុករកក្នុងហេតុការណ៍ឆេះកាស៊ីណូ Grand Diamond រកឃើញអ្នកស្លាប់និងអ្នករបួសរហូតដល់ទៅបាទប្រិយមិត្តបានដឹងហើយមានហេតុការណ៍គ្រោះអគ្គិភ័យឆាបឆេះដល់រន្ធត់មួយបានកើតឡើងនៅក្នុងកាស៊ីណូមួយកន្លែងឈ្មោះថាកាស៊ីណូ Grand Diamond ដែលមានទីតាំងស្ថិតនៅឯខេត្តបន្ទាយមានជ័យក្រុងប៉ោយប៉ែតបានធ្វើឲ្យមនុស្សស្លាប់និងរងរបួសច្រើនអ្នកឥឡូវនេះប្រតិបត្តិការត្រូវបានបិទបញ្ចប់ហើយគេបានបង្ហាញអ្នកស្លាប់រហូតដល់ទៅជាង20នាក់ចឹងប្រិមិត្តយើងមកតាមដានលម្អិតនៅអត្តបទមួយនេះដូចតទៅដោយបានប្រើប្រាស់ពេលវេលា39ម៉ោងកាត់រហូតមកដល់ល្ងាចថ្ងៃទី30ខែធ្នូឆ្នាំ2022នេះកម្លាំងសមត្ថកិច្ចកម្ពុជានិងថៃបានសម្រេចបិទបញ្ចប់ប្រតិបត្តិការរុករកនិងស្រាវជ្រាវជនរងគ្រោះដែលជាប់គាំងក្នុងហេតុការណ៍ឆេះកាស៊ីណូ Grand Diamond នៅសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទាំងស្រុងហើយនេះបើយោងតាមចេញផ្សាយដោយបណ្ដាញសារព័ត៌មាន Fresh News កាលពីថ្ងៃទី30ខែធ្នូឆ្នាំ2022នេះអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរិទ្ធិបានដឹងថាជាមួយនឹងការបិទបញ្ចប់ប្រតិបត្តិការទាំងស្រុងនេះកម្លាំងប្រតិបត្តិការបានរកឃើញអ្នកស្លាប់សរុបចំនួន26នាក់និងអ្នករងរបួសចំនួន57នាក់ក្នុងនោះទាំងអ្នករបួសនិងស្លាប់មិនមានជនជាតិខ្មែរនោះឡើយសម្រាប់ប្រតិបត្តិការជួយអន្តរាគមន៍គ្រោះអគ្គិភ័យនេះខាងកម្ពុជាប្រើប្រាស់កម្លាំង1009នាក់នឹងខាងថៃចំនួន221នាក់បើតាមលោកអភិបាលខេត្តអ្នកស្លាប់ក្នុងហេតុការណ៍នេះមានជនជាតិថៃចំនួន17នាក់នេប៉ាល់ម្នាក់ម៉ាឡេស៊ីម្នាក់សង្ស័យចិនម្នាក់និងមិនស្គាល់អត្តសញ្ញាណ6នាក់មិនមែនជនជាតិខ្មែរលោកអ៊ុំរេត្រីបានអះអាងថាសម្រាប់កងកម្លាំងប្រតិបត្តិការរុករកវិញកម្លាំងកម្ពុជាមានចំនួន1009នាក់និងកម្លាំងថៃ221នាក់គូជម្រាបថាជនរងគ្រោះដែលនៅមានជីវិតត្រូវបានបញ្ជូនសង្គ្រោះនៅប្រទេសថៃនិងខ្លះទៀតបញ្ជូននៅមន្ទីរពេទ្យក្បែរកន្លែងកើតហេតុនៅក្នុងប្រទេសកម្ពុជាបើតាមសេចក្តីរាយការណ៍អគារកាស៊ីណូខាងលើមានបុគ្គលិកបម្រើការងារទាំងប្រុសទាំងស្រីមានប្រហែល400នាក់ប៉ុន្តែការខូចខាតយ៉ាងណានោះមិនទាន់អាចវាយតម្លៃបាននៅឡើយទេអគ្គីភ័យនេះបានកើតឡើងតាំងពីវេលាម៉ោង 11:30 នាទីយប់នៃថ្ងៃទី28ខែធ្នូឆ្នាំ2022គណៈមូលហេតុត្រូវបានគេរាយការណ៍ជំហានដំបូងថាឆ្លងចរន្តអគ្គិសនីហើយបានដៀលដាលតែម្ដងទីតាំងឆេះមាន2អគារដោយក្នុងនោះអគារឆេះដំបូងចេញពីអគារ Grand Diamondនឹងរីករាលដាលទៅអាគារប៉ោយប៉ែតរីសតប្រតិបត្តិការនៅនឹងកន្លែងកើតហេតុធ្វើឡើងដោយកម្លាំងរបស់គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយតាកាជាមួយកងប្រតិបត្តិការរុករកនិងក្រុមសង្គ្រោះ711នៃកងពលតូចលេខ71កម្លាំងអាជ្ញាធរខេត្តគោបាល់អាវុធហត្ថនិងយោធាព្រមទាំងមានការចូលរួមពីកម្លាំងសមត្ថកិច្ចរបស់ថៃផងដែរប្រិមិត្តនេះគឺតាក់ទងនឹងជំវិញហេតុការណ៍ករណីគ្រោះអគ្គិភ័យបានឆាបឆេះកាស៊ីណូ Grand Diamond បានរកឃើញអ្នកស្លាប់ដល់ទៅ26នាក់ឯណោះហើយតាមការបញ្ជាក់អត់មានជនជាតិខ្មែរយើងនោះទេបាទពិតជាចូលរួមបាទសោកស្ដាយនិងរន្ធត់ចិត្តមែនទែនមិនគួរណាជួបនៅហេតុការណ៍ដ៏អាក្រក់មួយនេះអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតធំលឿនណាស់សម្រាប់កូនស្រីតារាទាំងពីរដួងនេះរឹតតែស្រស់ស្អាតប្លែកណាស់កន្លងមកប្រិមិត្តធ្លាប់បានដឹងហើយថាមានសិល្បករសិល្បករនិខ្មែរច្រើនបានបង្ហាញមុខមាត់កូនកូនឲ្យមហាជនបានស្គាល់យ៉ាងទៀតកូនកូនតារាសម្ដែងទាំងប្រុសទាំងស្រីសុទ្ធសឹងតែមានមុខមាត់ខ្ជូតខ្ជួតគួរឲ្យខ្នាញ់ដែលជាទីចាប់អារម្មណ៍របស់แฟนៗយ៉ាងណាមិញជារឿយៗសិល្បករសិល្បករនិមានកូនទៅណាមុខណាតែងតែបណ្ដាកូនជានិច្ចលើពីនេះទៅទៀតគេឃើញកូនកូនតារាសម្ដែងបានចូលសិល្បៈខាងលើថែមទាំងទទួលបានការគាំទ្រខ្លាំងក្នុងនោះដែរបើក្រឡេកមកមើលកូនស្រីសិល្បៈការនីដែលមានកូនពេញក្រមុំចាប់អារម្មណ៍ថាម្នាក់ម្នាក់ឡើងធំសម្រស់ស្រស់ស្អាតមិនចាញ់ម្ដាយនោះទេហើយកូនស្រីតារាដែលទទួលបានការកោតសរសើរពីអ្នកគាំទ្រមានដូចជាអ្នកនាងអ៊ីតដឹងថាតារាកំប្លែងដ៏មានប្រជាប្រិយភាពអ្នកនាងអ៊ីតមានកូនស្រីម្នាក់ហើយកូនស្រីនាងបានឈានចូលសិល្បៈផងដែរម្យ៉ាងវិញទៀតកូនស្រីតារារូបនេះ
miên mộc mọt át rục riêng tẹ tiếng, cả nạ lụt lọc càng tài thòng thọt chính môn. Tí bí nạ niêng xươn phà phuống, đã ra xong đây nạ niêng xươn phà phuống trời bàn kỳ đăng thá miên côn bì nè, hay côn xây rộp bà niêng cứ chết ra xong đánh từ tụ bàn phê lộ bày lộ bán. Đại miên chmu tha an sổ chê ta, hai côn trách đà ra rụt ní, miên tệp cao xó nâng xâm rõ xó xa áp tài mạ đông. Tị bấy nạ niên côn sổ chê, bí thi gà rà ní đò lộ bày chmu nạ niên côn sổ chê, đại miên côn trách phong đá. Ba nị dê đò côn trách tị bì niên bê bà chạp bán bình cờ mông tài hơi. Trong nay bậc mốt xó xa áp phô phong đôi nạ mạ đài anh chân. Tị bốn nạ niên dục chân đà, bí thi gà rà ní đò chân áo nạ niên dục chân đá. Nạn niên còn biên côn xây thông mà nạp hoàng đá bao nịt dây bị xâm rõ côn xây niên vĩnh. Khơn tha biên xâm rõ xa rõ át lịch thơ lô mình chanh nạm hạt ái nụ lời. Tìm bám nạn niên tròn chanh lạc nà. Bác rõ lịch mực mơ côn xây đã ra xâm đánh lợi bầy chmú nạn niên tròn chanh lạc nà. Chân nằm đi càng tài thống, châm nay cầm phú có phú hơi mực mốt át phô phóng mình chanh mạt ái nụ lời. Bà phát hình mất này cứ tạ tương nâng cả chập ở rõm côn rồi bỏ đà ra xâm đành mà tràn đùm và khơn thà miền côn bà sát át hay bình cầm mông ở thả hai. À côn bình mật xôn bật chọp này át tập bạc lấy tăng bình này.